ម៉ោង11យប់បងប្អូនតំណមកដល់ណាបាទឥឡូវមើលមើលកវៀនវៀនហ្នឹងបាទអ្នកតន់ចេញអស់នៅមួយទៀតពីរទៀតរាល់ថ្ងៃរះមិនឃើញបងប្អូនអើយដោយសារអឺព្រះអង្គព្រះអង្គទេវតាប្រុសស្រីព្រះអង្គយាងមកច្រើនពេកណាចុះព្រះអង្គយាងមកដោយប្រពជាបរិវារដល់ពេលអញ្ចឹងហើយជាយានជំនិះព្រះអង្គហ្មងចឹងហើយបាំងហើយបាំងមើលអត់ឃើញទេឥឡូវ6ម៉ាន25នេះនៅចាំមើលតាំងម៉ោង5បាទឥឡូវអត់ទាន់ឃើញធ្វើម៉េចបើថាមិនឃើញហើយមានអត់ហ្នឹងហើយមានសង្ឃឹមយប់ស្អែកទៀតព្រឹកស្អែកទៀតតែព្រឹកស្អែកអាប់បាំងតទៀតអត់ទៀតតែអ្នកមកសាមុនគេបានឃើញជួយត្រេកអរគេអត់មានចូលអាប់ចឹងណាបាទឥឡូវដល់វគ្គខ្ញុំនេះអត់ចឹងមកវីដេអូនេះទៅមើលកន្លែងនោះតិចចេះមើលខំស្បៀងមើលអានេះស្បៀងម្រុងដែលរកបន្ថែមមកបដូរចេកអូខ្ចីខ្ចីល្អបងប្អូនឆ្ងាញ់ហ្មងឆ្ងាញ់ណាស់ងាយបានអាហារបន្លែធម្មជាតិចឹងទេ ថ្ងៃរះហ្នឹងមើលតាមទូរស័ព្ទហ្នឹង អេទៅនោះមែន មើលមើលកន្លែងឆាយៈមួយមានកំណត់ត្រាដាប់ឆ្លាក់ស្អាតតើតោះបងប្អូនមកមើលមួយខ្ញុំយើងរំលងបន្តិចណាមកទោះប្រហែលជាកន្លះម៉ែត្រប៉ុណ្ណឹងអស្ចារ្យបងប្អូនណាបាទឆ្លាក់មើលឡើងធំហ៎មើលឃើញអត់ហ្នឹងឥឡូវយើងចូលទៅមើលចិត្តមួយមួយឃើញលោអត់ចាប់អារម្មណ៍ហ្នឹងហើយហើយយើងប្រកបអស់គ្នាជួយជាអ្នកខ្មែរសិតជួយជាអ្នកនឹងស្រាក់តិចដែរពយយោពយពយហើយលោដាក់ស្រៈអោលោលោហើយនឹងកលោកយើងអានសរុបទាំងអស់ចូលគ្នាពយលោកពយបដិជគុណច្រឡំពយប្រសងគេដាក់អញ្ចឹងអញ្ចឹងអានតាមហ្នឹងពយលោកហើយរៀងតូចដែរនេះរៀងអឺលេខខ្មែរយើងហ៎ពសងគឺពុទ្ធសករាជ2566ឥឡូវប្រហែលឥឡូវចូល4ឆ្នាំហ្នឹងឥឡូវ70ហើយអញ្ចឹងប្រហែលជា4ឆ្នាំមិនដឹងអញ្ចឹងបងប្អូននេះទេសភាពល្អស្រស់ស្អាតគ្រាន់បើដែរតើនេះយេឆ្លោះមករំភើយណាកវៀនវៀនមកយប់ហើយរំដួលណាមិនដែរអត់អីណាអើបើអត់អីទេស្អាតតើបងប្អូនតែចាញ់ខាងគ្នាខ្ញុំគាត់មកថតសាមុនបានឃើញរះច្បាស់ល្អណាដូចគេឡើងទៅមើលថ្ងៃរះថ្ងៃលិចនៅភ្នំបាក់ខែងខាងក្បែរកណ្ដាលក្រុងសៀមរាបចិត្តអង្គរដែរអញ្ចឹងណាតែណែមកចំពេលនេះមុននឹងមកស្ទុះឃើញប្រច័នរះមួយចំណិតដែរតែឥឡូវប្រច័នក៏ទៅដើរលេងណាបាត់ទៀតប្រច័នក៏អត់ឃើញដែរបងប្អូនមើលទូរស័ព្ទខ្ញុំថតសូវច្បាស់អូដល់ហើយណាបាទអណាស់បងប្អូនអើយបាទអ្នកដែលស្មារតីតិចពេកក៏មកចឹងអ្នកស្មារតីយើងច្រើនបន្តិចបាទស្អាតបងប្អូនទេសភាពបាទគិតជាជំរឿប្រហែលជាមិនក្រោមមិនក្រោម4 500ម៉ែត្រទេដឹងជំរឿក្រនបើដែរផាក់ផែជំរឿខាងភ្នំនៅប្រាសាទព្រះវិហារដឹងពួកខ្ញុំធ្លាប់ទៅយើងផាក់ផែជាងដែរមើលស្អាតប៉ុន្តែទូរស័ព្ទអត់សូវប្រកែបាទទេហើយមិនដឹងនៅណាទេបើអត់ឃើញអញ្ចឹងថតទៅថ្ងៃរះល្អហ្នឹងចឹងពយដូចជាដុំថ្មធំមួយដែលដាច់ចេញពីគ្នាប្រហែលជាយើងគិតថាបើយើងសរុបជាអឺជាជ្រុងមក4ជ្រុងស្មើផាក់ផាយជាខ្ទង់7 8ម៉ែត្រ4ជ្រុងចុះបើយើងសរុបពង្រួញតែនេះរបៀបចំជាពងកពើបន្តិចជា អីបន្តិចនេះពិបាកពិបាកបដោចរូបរាងដែរបាទរាងរបៀបចង់ប្រហែលចាក់តកោនកែងតែវាអត់ស្មើជ្រុងហ្មងនេះចាបាទ ជួមានជែកមួយមួយមកដល់ក្បែរនេះដែរហ្នឹងគាត់ថាយើងបាក់ចុះតាមជំរាលនឹងចំណោតខ្លាំងអញ្ចឹងយើងបាក់ចុះអូដូចជាមានផ្លូវគេដើរទៀតទេមែនទេច្រឡំអឺទេសភាពបងប្អូនអើយទេសភាពស្អាតអញ្ចឹងទេសភាពនិយាយបានមកទេតែពេលខ្លះតែបានមកដល់ហើយយើងថតទុកមើលជាអនុស្សាវរីយ៍លេងលេងណាពេលណាអបសក់អីទាញយកមើលលេងអញ្ចឹងទៅតែខ្ញុំធ្វើជាវីដេអូដាក់ក្នុង YouTube គ្រាន់មើលខ្លួនឯងហ្នឹងគ្មានសង្ឃឹមបងប្អូនណាចូលមើលហ្មងព្រោះទូរស័ព្ទថតអត់សូវច្បាស់ហើយម្យ៉ាងអត់ចេះរៀបរាប់ឲ្យគេចូលចិត្តអញ្ចឹងមើលតែខ្លួនឯងអញ្ចឹងទៅចឹងសុខសប្បាយសម្រាប់ល្អបងប្អូនទាំងអស់គ្នា។